ដេកដុំពេញពីយប់ហើយបងប្អូនយើងគាត់ឡើងតិចកុំព្យូទ័រមួយឥឡូវនេះមិនទាន់ហើយទៀតឥឡូវនេះគឺយើងអាចនឹងអាចនិយាយថាហើយជាស្ថាពរហើយតែយើងទៅមើលកុំព្យូទ័រខ្ញុំម្ដងទៀតទាំងអស់គ្នា OK នេះគឺជាសម្រស់ប្លង់ថតពីខាងមុខបាទតែកាបង្វិលប្លង់បន្តិចមកនេះគឺជាប្លង់កាច់ជ្រុងមកនឹងស្រឡាញ់អាកាច់ជ្រុងយូរហើយ OK អូយអូយអូយកັບទេឥឡូវទៅមើលប្លង់ចិត្តចិត្តទៅណាអូនេះក្នុងយើងអាចដាក់វីដេអូដាក់អីបាននេះកប់ទេមែនតើបាទឥឡូវយើងមើលប្លង់ VGA នឹងវិញបាទអូអានេះវាអត់មានភ្លើងទេវាចំណាំងផ្លាតចំណាំងផ្លាតណាបាទហើយចំណាំងជីកបៃនេះវាអាចហូតឆាច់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 បានដូចកាប់ដាវដូចហូតដាវណាអូកាប់ស្រីមែនតើបាទយ៉ាងមួយខាងក្រោមនេះ VGA នេះអឺ VGA អត់វិលហ្មង VGA អត់វិលតែយើងអត់លេងហ្គេមអត់លេងហ្គេម VGA អត់វិលទេហ្នឹងហើយអូ VGA អត់វិលវាមិនចេញភ្លើងលយទេ VGA ខ្ញុំក៏មានភ្លើងដែរណាកាប់ស្រីមែនតើណាតែនេះ RAM របស់យើងបាទ RAM អត់ទេកំបាញ់លុយចូល AC កាប់មែនតើបាទខ្ញុំវារៀងទៅអា cooling liquid នេះតិចបងប្អូនអា liquid នេះតែវាអត់មានជម្រើសត្រូវដាក់អញ្ចឹងហើយឥឡូវខ្ញុំមើលសម្រាប់ពីចម្ងាយម្ដងអូអាខាងនេះអត់តបក់ថងអត់តបក់ថងរៀងស្អាប់អត់តបក់ថងទេអត់តបក់ថងទេអញ្ចឹងវារៀងស្អាប់ស្អាប់ហើយបើយើងមើលពីខាងនេះឃើញឡើងច្បាស់អេអូយកប់ណាស់អូថប្លង់នេះអូម៉ាអូស្អាតខ្លាំងណាស់ស្អាតខ្លាំងមែនតើបាទតបស្រីមែនតើអូគាត់ដាក់ខ្ចក់ឲ្យថតទៅនោះមើលគាត់ដាក់ខ្ចក់អីយ៉ាជ្រុះអូច្បាស់ដោះខ្ចក់នោះឃើញកាន់តែច្បាស់ទៀតមកខ្ញុំឆ្លងមកខ្លួនឯងមើលហេនោះនៅក្នុង fan មកខ្ញុំនៅក្នុង fan អីយ OK ណែគ្រាន់តែប៉ុណ្្នឹងណាក៏ស៊ីលុយខ្ញុំបានណែហ៎ស៊ីចំណុចស៊ីលុយខ្ញុំគឺស៊ីកន្លែងហ្នឹងគេណាហ៎បាត់តែអូដូចអូកម្មសេរីមែនទេបាទតែដាក់ណាចាដាក់អីចឹងណាដល់ឲ្យលើខ្ជូដែរខ្ជូដែរអានេះខ្ញុំបញ្ញាបញ្ញាពេកដាក់បានតែប៉ុណ្្នឹងទេចាំមួយខ្ញុំរកវីដេអូដាក់ឲ្យបានវែងដាក់អាចាកាប់ដៅមួយអាកូននេះពេញហ្នឹងដែរ OK ហើយចង់មើលពីខាងក្រោយហ៎ចង់មើលពីខាងក្រោយម្ដងដល់អូមើលគូតវានេះគឺជាសម្រាប់គូតរបស់អូនបាទអានេះក្នុងក្រុមស្អីខ្លះនេះអានោះមួយមួយក្នុងស្អីខ្លះ OK OK មើលពីចម្ងាយម្ដងហើយយើងមើលពីចំហៀង OK មានតែប៉ុណ្្នឹងឯងចង់បង្ហាញបងប្អូនតែប៉ុណ្្នឹងតារាចាប់ថ្ងៃទៅញ៉ាអានេះរបស់គេបងប្អូនវ៉ាធំមែនតើបងប្អូនដាក់ក្បាលខ្ញុំចូលឡៃហ្នឹងបើជឿចាំថតចុះឲ្យមើលទៅដាក់ក្បាលខ្ញុំចូលអត់តែប៉ុណ្ណេះបាន live game ជូនបងប្អូនទស្សនាមាន record វីដេអូ live game live Facebook ផង YouTube ផងបង្ហោះវីដេអូ TikTok ផងបំរើការកំសាន្តផ្ដល់ស្នាមញញឹមជូនបងប្អូនយើងផ្ដល់ស្នាមញញឹមជូនបងប្អូនទស្សនាការ live របស់ខ្ញុំបាទអិចចិត្តមួយភូមិយើង OK ឥឡូវ GTA 6 trailer តែមិនចេញទេតែឥឡូវវាអត់ចេញលើកុំព្យូទ័រវាកុំព្យូទ័រតែ GTA 6វាអត់ចេញលើកុំព្យូទ័រវាចេញលើ PS5 Xbox ចឹងណាឥឡូវមានតែស្រេស្រង់ទៅហាងលក់ម៉ាស៊ីនហ្គេមមួយជើងទៀតអាយ៉ា OK ហើយបើសិនជាបងប្អូនចង់ build PC តម្លៃសមរម្យធានាថាតម្លៃសមរម្យជាងគេមកស្រុកខ្មែរហ្មងបាទហើយសេវាកម្មគឺមហាសែនល្អកំងមិនគឺចេញអញ្ចឹងហ្មងបាទហើយយើងមាន high end រហូតដល់ low end low end រហូតដល់ high end ចង់បានអាម៉ាក់មិនអាថ្លៃកັບពពកក៏មាននេះអា58 50ស្អី59ក៏មានដែរនេះអានេះបោនេះស្រីសែនេះស្រីសែ OK បងប្អូនចង់មកពួកអាមកទឹកមកទឹកពួកអា2 300ក៏មានដែរបងប្អូនអាយ៉ាមានគ្រប់បែបយ៉ាងទាំងអស់ចឹងបងប្អូនត្រូវការកុំភ្លេចតាក់ទងមកខ្ញុំបានណា Facebook page H71 ហើយបើ Telegram 010 66 7606 OK ឥឡូវខ្ញុំដាក់ក្បាលខ្ញុំចូល case ធំលេខនោះដាក់ចូលដាក់ទៅផ្លុកដាក់ទៅផ្លុកធំចយយ៉ាអើយមើលនេះអូធំខ្លាំងអាតែវិញខ្ញុំចង់បានធំចឹងដែរតែវាស្ទើរលុយវារឿងខើចខើចរឿងថាចង់បែកធុងធនាគារដែរណាចឹងរឿងខ្នមបន្តិចបាទយើងរកអាតូចតូចតិចទៅយើងសេវលុយតិចទៅដាក់បតតូចតិចទៅដាក់ case តូចតិចទៅចឹងណាចាចឹងណា។